កំណត់ផ្លូវជាតិលេខ 58 ដែលជាផ្លូវក្រវាត់ព្រំដែនកម្ពុជានិងថៃប្រវែងជាង 174 គីឡូម៉ែត្រតភ្ជាប់ពីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទៅដល់ក្រុងសំរោងខេត្តឧត្តរមានជ័យចំណាយថវិកាជិត 123 លានដុល្លារអាមេរិកដែលជាកម្ចីហិរញ្ញប្បទានរបស់សាធារណរដ្ឋប្រជាជនបានបិទបញ្ចប់ការសាងសង់ជាស្ថាពរនិងដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការ នៅថ្ងៃទី 26 កុម្ភៈពិធីដ៏មានអត្ថន័យជាប្រវត្តិសាស្ត្រនេះត្រូវបានការអញ្ជើញជាធិបតីដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាដាមវ៉ាងវិនធានអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាជនប្រចាំព្រះរាជាណាចក្រកម្ពុជាព្រមទាំងវត្តមានសម្តេចអាដាម លោកជំទាវជាឥស្សរជនជាន់ខ្ពស់តំណាងគ្រប់ស្ថាប័នរបស់ព្រះរាជាណាចក្រកម្ពុជាឥស្សរជនការទូតប្រទេសចិនប្រចាំកម្ពុជាព្រមទាំងប្រជាពលរដ្ឋរាប់ម៉ឺននាក់អញ្ជើញចូលរួមអបអរសាទរចំពោះសមិទ្ធផលជាប្រវត្តិសាស្ត្រលើដីជាដែននេះអាដាមសុនចន្ទថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថា ផ្លូវជាតិបុកសែនេះត្រូវបានសាងសង់ស្របទៅតាមស្តង់ដារផ្លូវថ្នល់កម្រិត3នៃបរិស្ថានបច្ចេកទេសរបស់សាធារណរដ្ឋប្រជាជនមានទទឹងទួលផ្លូវសរុប 12 ម៉ែត្រក្រាលកៅស៊ូ2ស្រទាប់ DBST ទទឹង 10 ម៉ែត្រមានការសាងសង់ស្ពានតភ្ជាប់ចំនួន 47 កន្លែងប្រវែងសរុប 1574 ម៉ែត្រនិងចំណាយថវិកាសរុប អាដាមវ៉ាងវិនធានឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពសាធារណរដ្ឋប្រជាជនប្រចាំព្រះរាជាណាចក្រកម្ពុជាមានប្រសាសន៍ថាលក្ខណៈពិសេសនៃទំនាក់ទំនងជាប្រពៃណីរវាងចិននិងកម្ពុជាគឺស្ថិតនៅត្រង់ភាគីយើងទាំងពីរតែងតែជួយគាំទ្រគ្នាទៅវិញទៅមកនិងរួមសុខរួម ដែលបានផ្ទុះឡើងក្នុងប្រទេសចិនក៏បានបញ្ជាអំពីចំណុចមួយនេះអាដាមឯកអគ្គរដ្ឋទូតមានប្រសាសន៍បន្តថាទោះបីជាជំងឺមួយនេះមានភាពកាចសាហាវយ៉ាងណាក្តីសម្តេចតេជោហ៊ុនសែននិងរាជរដ្ឋាភិបាលកម្ពុជាបានធ្វើសេចក្តីសម្រេចមិនជម្លៀសប្រជាពលរដ្ឋមិនបញ្ឈប់ជើងហោះហើរមិនរើសអើងប្រជាជនចិនពិសេសបានផ្ដល់នូវទំនុកចិត្តយ៉ាងមុតមាំ ជាមួយរដ្ឋាភិបាលនិងប្រជាជនចិនដើម្បីពុះពីឧបសគ្គមួយនេះអ្វីដែលធ្វើឲ្យយើងរំភើបចិត្តបំផុតនោះគឺសម្តេចតេជោហ៊ុនសែនបានបំពេញទស្សនកិច្ចជាបន្តក្នុងប្រទេសចិនដោយផ្អែកលើសកម្មភាពជាក់ស្ដែងគឺបានបញ្ជាក់ឲ្យឃើញពីការរួមសុខរួមទុក្ខជាមួយគ្នាដែលជាអត្តន័យគន្លឹះនិងសហគមន៍ជុំវិស្នារួមរវាងចិននិងកម្ពុជា មានប្រសាសន៍សំណើសំណាលទៅកាន់ប្រជាពលរដ្ឋក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការកំណត់ផ្លូវជាតិលេខ 58 តភ្ជាប់ពីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទៅដល់ក្រុងសំរោងខេត្តឧត្តរមានជ័យប្រវែងជាង 174 គីឡូម៉ែត្រសម្តេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងថា
កំណត់ផ្លូវជាតិលេខ58បានធ្វើឲ្យសម្ដេចសម្រេចគោលដៅសំខាន់ពីរក្នុងពេលតែមួយពលគឺប្រែក្លាយតំបន់អតីតសមរភូមិប្រយុទ្ធឲ្យទៅជាតំបន់អភិវឌ្ឍនិងការប្រែក្លាយតំបន់ព្រំដែនឲ្យទៅជាព្រំដែនសន្តិភាពមិត្តភាពកិច្ចសហប្រតិបត្តិការនិងការដោះដូរទំនិញសម្ដេចនាយកមានប្រសាសន៍បន្តថាវត្តមាននៃកំណត់ផ្លូវជាតិលេខ58នេះគឺបង្ហាញពីចំណងទំនាក់ទំនងដ៏ជិតស្និទ្ធរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនសម្ដេចនាយកមានប្រសាសន៍លើកឡើងដោយចោទជាសំណួរថាបើមានការផ្ដល់ជំនួយពីរដ្ឋាភិបាលនិងប្រជាជនចិននោះទេគឺมันអាចមានកំណត់ផ្លូវជាតិលេខ58នឹងផ្លូវស្ពានដតីទៀតក្នុងព្រះរាជាណាចក្រកម្ពុជានោះទេនេះគឺជាសច្ចធម៌ប្រវត្តិសាស្ត្រដែលយើងមិនអាចចេះតែនិយាយឲ្យតែបាននោះទេសម្ដេចនាយករដ្ឋមន្ត្រីមានប្រសាសន៍លើកឡើងយ៉ាងដូចនេះថាខ្ញុំចង់និយាយពីវេទិកានេះទៅកាន់មនុស្សមួយចំនួនដែលតែងតែគិតខុសទៅលើអ្វីដែលជាទំនាក់ទំនងរវាងកម្ពុជាចិនខ្ញុំក្រន់តែបញ្ជាក់ថាបើចិនមិនជួយកម្ពុជាទេតើមានវត្តមានផ្លូវជាតិលេខ58 174គីឡូនៅថ្ងៃនេះទេបើគ្មានជំនួយពីចិនតើយើងមានវត្តមានផ្លូវជាតិលេខ59តភ្ជាប់ពីផ្លូវពីប្រទេសមានជ័យទៅកាន់បាត់ដបងនិងទៅកាន់បៃលិនទេបើគ្មានវត្តមានបើគ្មានជំនួយពីចិនតើយើងមានផ្លូវជាតិលេខ57តភ្ជាប់ពីបាត់ដបងទៅបៃលិននិងផ្លូវជាតិលេខ 57B ដែលតភ្ជាប់រវាងផ្លូវរវាងណាថ្មគូលជាមួយនឹងព្រំដែនកម្ពុជាថៃនៅក្នុងខេត្តបាត់ដំបងទេនេះគ្រាន់តែបញ្ជាក់មនុស្សមួយចំនួនដែលអកតេចំពោះចិនតែប៉ុណ្ណោះដើម្បីធ្វើការដាស់តឿនរំលឹកគេថាអ្នកបានគិតខុសហើយអ្នកគិតអំពីបញ្ហាអ្វីរឿងរបស់អ្នកតែអ្នកបានបំភ្លេចបំផ្លាញនៅផលប្រយោជន៍ប្រជាជនកម្ពុជាលើការជាក់ស្ដែងខ្ញុំសូមបញ្ជាក់ថាឆ្នាំនេះគឺជាខួបលើកទី10នៃទំនាក់ទំនងដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងកម្ពុជានិងចិនដែលខ្ញុំប្រកាសណាខ្ញុំបានរួមជាមួយថ្នាក់ដឹកនាំចិនបង្កើតឡើងនៅភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនេះនៅក្នុងឆ្នាំ2010ក្នុងដំណើរទស្សនកិច្ចរបស់ខ្ញុំប្រកាសណាខ្ញុំទៅកាន់សាធារណរដ្ឋប្រជាមានិតចិនបើកឆាកនៅក្នុងការធ្វើខួបប្រពខួបលើកទី10នៃភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដំណើរទស្សនកិច្ចរបស់ខ្ញុំប្រកាសណាខ្ញុំទៅកាន់សាធារណរដ្ឋប្រជាមានិតចិនក្នុងពេលវេលាមួយដ៏លំបាកប្រទេសដទៃមិនហ៊ានទៅកាន់ប្រទេសចិនក៏ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំទៅកាន់ប្រទេសចិនហើយដែលឥឡូវនេះអ្នកសារព័ត៌មានចិនអ្នកលេងអ៊ីនធឺណិតចិនគេបាននិយាយថាបរិសសង្ហាធ្វើដំណើរបញ្ច្រាស់តើខ្ញុំប្រកាសណាខ្ញុំវាសង្ហាណាស់ទៅអីបានឥឡូវនេះខាប្រជាពលជនចិនបានដាក់ឈ្មោះឲ្យខ្ញុំប្រកាសណាខ្ញុំថាបរិសសង្ហាធ្វើដំណើរបច្ច្រាស់អ្វីទៅបានធ្វើដំណើរបច្ច្រាស់ប្រទេសមួយចំនួនបានរើសអើងចំពោះជនជាតិចិនប្រទេសមួយចំនួនដឹកជំនះពលរដ្ឋរបស់ខ្លួនចេញពីប្រទេសចិនហើយបិទផ្លូវហោះហើរជាមួយនឹងប្រទេសចិនក៏ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំឯនេះវិញបែរជាមិនធ្វើដូច្នោះទេមិនជំលះប្រជាជនកម្ពុជាយើងនិស្សិតកម្ពុជាយើងចេញពីសាធារណរដ្ឋប្រជាមានិតចិនទេ
ហើយมันត្រឹមតែមិនជំលៀសมันបិទជើងហោះហើរនឹងការធ្វើដំណើរការរើសអើងចំពោះទេសចរចិនពលរដ្ឋចិនដែលធ្វើការនៅកម្ពុជាតែបែរជាខ្ញុំប្រកាសណាខ្ញុំធ្វើដំណើរទៅកាន់ប្រទេសចិនសាធារណរដ្ឋប្រជាមានិតចិនដើម្បីបង្ហាញពីសាមគ្គីភាពជាមួយនឹងកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំក៏ដូចជាប្រជាជនចិននៅក្នុងការទប់ស្កាត់នៅការរីករាលដាលនៃជំងឺឆ្លងដែលគេហៅថា COVID-19 ដែលពេលនោះហៅថាកូរ៉ូណាថ្មីយើងសម្រេចចិត្តនេះត្រឹមត្រូវខ្ញុំគិតថានេះមិនមែនគ្រាន់តែជាការសម្រេចចិត្តត្រឹមត្រូវទេគឺមហាត្រឹមត្រូវសម្រាប់ទំនាក់ទំនងមិត្តភាពរវាងកម្ពុជាចិនសូមអ្នកទាំងអស់គ្នារងចាំមើលនៅលទ្ធផលចុងក្រោយតើកម្ពុជានឹងសម្រេចបាននៅទំនាក់ទំនងនេះយ៉ាងម៉េចសូមអរគុណបន្ទាប់ពីពិធីចែកអំណោយជូនដល់តំណាងអង្គពិធីរួចមកសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាដាមវ៉ាងវិនធានឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពសាធារណរដ្ឋប្រជាមិត្តចិនប្រចាំព្រះរាជាណាចក្រកម្ពុជាអញ្ជើញកាត់ខ្សែបូសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការកំណត់ផ្លូវជាតិលេខ58តភ្ជាប់ពីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទៅដល់ក្រុងសំរោងខេត្តឧត្តរមានជ័យប្រវែង174គីឡូម៉ែត្រចាប់ពីពេលនេះតទៅសូមបញ្ជាក់ថាផ្លូវជាតិលេខ58គឺជាខ្សែផ្លូវយុទ្ធសាស្ត្រសម្រាប់ការពារជាតិនិងការពិវត្តសេដ្ឋកិច្ចនិងទេសចរស្ថិតនៅស្របតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃដោយតភ្ជាប់ទំនាក់ទំនងរូបវ័ន្តស្ថាប័ននិងប្រជាជនរវាងខេត្តបន្ទាយមានជ័យនិងខេត្តឧត្តរមានជ័យនិងជាមួយរាជធានីភ្នំពេញខេត្តផ្សេងផ្សេងទៀតសុខសន្តិភាពពេញលេញទូទាំងប្រទេសបានប្រែក្លាយតំបន់នៅតាមសងខាងផ្លូវជាតិនេះដែលធ្លាប់តែជាសមរភូមិប្រយុទ្ធនិងដីចម្ការមីនទៅជាតំបន់សម្បូរទៅដោយដីមានជីវជាតិមានប្រជាពលរដ្ឋរស់នៅច្រើនកកកប្រកបមុខរបរធ្វើអាជីវកម្មកសិកម្មនិងស្រែចម្ការជាពិសេសដំណាំស្រូវនិងដំណាំកសិឧស្សាហកម្មជាច្រើនផ្សេងផ្សេងទៀតដូចជាដំឡូងមីពោតសណ្ដែកជាដើមតាមរយៈខ្សែផ្លូវនេះការធ្វើដំណើរនិងការដឹកជញ្ជូនផលិតផលដំណាំកសិផលនិងកសិឧស្សាហកម្មរបស់ប្រជាពលរដ្ឋនិងក្រុមហ៊ុនធុរកិច្ចទៅកាន់ទីផ្សារក្នុងស្រុកនិងទីផ្សារអន្តរជាតិតាមរយៈច្រកទ្វារព្រំដែនកម្ពុជាថៃប៉ោយប៉ែតអូស្មាច់អូបីជាន់បឹងត្រកួនជុំកគីនិងថ្មដូននិងកាន់តែមានប្រសិទ្ធភាពខ្ពស់ឆាប់រហ័សនិងចំណាយពេលតិចទាំងនេះជាកត្តាយ៉ាងសំខាន់ចូលរួមចំណាយលើកម្ពស់កម្រិតជីវភាពរបស់ប្រជាពលរដ្ឋនិងធ្វើឲ្យប្រសើរឡើងប្រព័ន្ធភូមិភាគកម្មរបស់កម្ពុជាសម្ដៅទាញយកអត្ថប្រយោជន៍ឲ្យបានច្រើនលើសលប់ពីសមរណកម្មសេដ្ឋកិច្ចអាស៊ានតំបន់និងពិភពលោកសូមបញ្ជាក់ដែរថាខេត្តបន្ទាយមានជ័យឧត្តរមានជ័យជាពិសេសតំបន់ថឹបនៅតាមបណ្ដោយផ្លូវជាតិលេខ58គឺជាអតីតសមរភូមិសង្គ្រាមរវាងខ្មែរនិងខ្មែរដ៏ស្រួចស្រាវបំផុតមុនឆ្នាំ1998ផ្លូវជាតិលេខ58គឺជាសមិទ្ធផលដ៏ថ្លៃថ្លាមួយកើតចេញពីផ្លែផ្កានៃនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានបញ្ចប់ទាំងស្រុងនៅសង្គ្រាមដ៏រ៉ាំរ៉ៃរវាងខ្មែរនិងខ្មែរហើយបាននាំមកនូវសុខសន្តិភាពនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចពីពេញផ្ទៃប្រទេស។